លោកអ្នកនាងជាទីមេត្រីទេបំផុតដឹងមូលហេតុហើយដែលឃាតករបាញ់សម្លាប់បងស្រីថ្លៃនិងបងស្រីជីដូនមួយព័ត៌មានបន្ថែមលោកអាយដាមសិននៃស្នងការប៉ូលីសខេត្តកំពតបានឲ្យដឹងថាអង្គភាពឃាតកម្មផ្ដើមចេញពីគំនុំបាញ់បងស្រីថ្លៃនិងបងស្រីជីដូនមួយស្លាប់ពីរនាក់រួចខ្មានកំភ្លើងបាញ់ខ្លួនឯងតាមក្រោយតែមិនស្លាប់វេលាម៉ោង10ព្រឹកថ្ងៃទី27ខែមេសាឆ្នាំ2023ស្ថិតក្នុងភូមិប្រាលឃុំតានីស្រុកអង្គរជ័យខេត្តកំពតជនសង្ស័យមានឈ្មោះថាឡាយសំអាតហៅចែមអាយុ39ឆ្នាំមានទីលំនៅនៅភូមិឃុំកើតហេតុខាងលើបានធ្វើសកម្មភាពបាញ់ទៅលើបងថ្លៃនិងបងជីដូនមួយរបស់ខ្លួនដោយប្រើប្រាស់អាវុធម៉ាក OPK ម៉ាក AK ជាច្រើនគ្រាប់បន្ទាប់មកបាញ់ខ្លួនឯងចំនួន1គ្រាប់ចំដើមទ្រូងរបួសធ្ងន់បច្ចុប្បន្នកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តកំពតជនរងគ្រោះទី1មានឈ្មោះថានួនសុខាភេទស្រីអាយុ42ឆ្នាំមុខរបរជាគ្រូបង្រៀនមានទីលំនៅនៅភូមិឃុំកើតហេតុត្រូវជាបងជីដូនមួយជនសង្ស័យស្លាប់នៅនឹងកន្លែងកើតហេតុទី2មានឈ្មោះថាអៀងសុនភេទស្រីអាយុ47ឆ្នាំមុខរបរកសិករមានទីលំនៅភូមិឃុំកើតហេតុត្រូវជាបងថ្លៃជនសង្ស័យស្លាប់ពេលបញ្ជូនតាមរថយន្តសង្គ្រោះទៅមន្ទីរពេទ្យស្នងការខេត្តកំពតបានបញ្ជាក់ថាមូលហេតុកើតឡើងដោយសារជនសង្ស័យមានគំនុំខឹងនឹងបងជីដូនមួយនិងបងថ្លៃហើយជនសង្ស័យជាមុខសញ្ញាដែលប្រើប្រាស់គ្រឿងញៀនថែមទៀនជាទីបំផុតគឺដឹងមូលហេតុហើយដែលបុរសមានឈ្មោះថាចែមបាញ់សម្លាប់បងស្រីដែលជាបងថ្លៃម្នាក់ហើយនឹងបងជីដូនមួយម្នាក់ដោយសារតែការរឿងចងគំនុំហើយក៏ឥទ្ធិពលនៃថ្នាំញៀនក្នុងខ្លួនថែមទៀតពិតជាសាហាវខ្លាំងមែនទែនអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនៅពរមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា